ព្រះនាងតូចនរោដមចេណាចេញមកធ្វើការបោសសម្អាតក្រោយពេលដែលឃើញអ្នកគមត្រូលប្រួយបរំដោយសារតែធ្លាប់បានជួបជាមួយនឹងបានអន្តិតកាកដាសោភ័ណ្ឌបងប្អូនជាទីគោរពរាប់អានពាក្យពន់ជាមួយនឹងអន្តិតកាកដាសោភ័ណ្ឌរូបនេះដែលត្រូវបានមហាជនឲ្យឈ្មោះថាជាដំណាងចែកចាយកូវីដប្រចាំខេត្តតកែវស្របពេលដែលមួយរយៈចុងក្រោយនេះបន្តពីខ្លួនកំពុងតែធ្វើជាអ្នកកតាល័យសានៅផ្ទះ បាយត hey ូចទៅជាចូលរួមពិធីមង្គលការមុន២ថ្ងៃនៅក្នុងការត្រួតពិនិត្យស umn ាក់របស់ខ្លួនដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយធ្វើឲ្យមានការព្រួយបារម្ភមែនតែនសម្រាប់បងប្អូនប្រជាពលរដ្ឋដែលនៅខេត្តតាកែវនៅស្រុកសំរោងពពាន់ជាមួយនឹងភាពជាក់ស្ដែងដោយសារតែប្រានាងតូចនរោត្តមចេ្នា បានតតឃើញអំពីក្តីបារម្ភរបស់ឪពុកម្ដាយបងប្អូនហើយនោះគឺប្រនិញតូចបានចេញមកធ្វើការបោសស្រាយនិងម្ជះច្បាស់ច្បាស់ថាសូមជំរាបសួរឪពុកម្ដាយបងប្អូនជិតឆ្ងាយបាទទាំងអស់ដែលព្រួយបារម្ភអំពីខ្ញុំក្រោយពេលដែលមានការផុសថាលោកកក្តាសុភ័នបានជួបខ្ញុំខ្ញុំចង់ជំរាបថារូបនេះតថតាំងពីជាង7ខែមុនមកហើយដែលការនោះរੂគាត់នឹងបានមកលេងខ្ញុំនៅព្រះតំណាក់មែនតែរយៈពេលជាង7 តែមុនមកនោះខ្ញុំពំដែបានជួបគាត់ទៀតនោះទេខ្ញុំសូមអរគុណណាស់ដែលពុកម៉ែបងប្អូនប្រួយបារម្ភអំពីសុខភាពខ្ញុំខ្ញុំនិងក្រុមគ្រួសារខ្ញុំពំបានបាច់ចេញពីដំណាក់បើគ្មានការចាំបាច់នោះទេទោះបីជាចេញទៅណាមកណាក៏ពាក់ម៉ាស់និងលាងដៃដោយអកលនិងការពៀជាប្រចាំដែរ ញោមបាននៅក្នុងក្រុមគ្រួសារសូមជូនពរឲ្យបងប្អូនទាំងអស់ដែលកំពុងតែមានជំងឺ Covid បាទទាំងអស់ទាំងសិល្បករ បាននឹងក៏ដូចជាប្រជាជនដទៃទៀតឆាប់ជាសះស្បើយឡើងវិញហើយបងប្អូនទាំងអស់សូមមេត្តារួមគ្នាគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងចរាចររបស់រដ្ឋាភិបាលរបស់យើងជាមួយនឹងគ្នានេះផងដែរខ្ញុំបាននឹងក្រុមគ្រួសារក៏សូមបង្គោមសួងដល់ទេវតាថែរក្សាប្រទេសកម្ពុជាសូមជួយថែរក្សាការពារប្រជាពលរដ្ឋខ្មែរ ក៏ដោយជាប្រទេសកម្ពុជាទាំងមូលឲ្យជាផលអំពីជំងឺកូវីដ -19 ឲ្យបានឆាប់ផងដែរការមានសវនីរបស់ព្រះនាងទូចេណាស្របពេលដែលមហាជនជាច្រើនកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីប្រេះរីកសុខភាពរបស់ព្រះនាងបន្ទាប់ពីត្រូវបានបើមើលឃើញថាព្រះនាងធ្លាប់មានប្រ사័យធាតតងជាមួយនឹងអតីតកគ្គនារស្រពន់ដែលត្រូវបានមហាជនឲ្យនាមថា ជាអន្តរកិច្ចកាកដាសុភ័ណ្ឌដែលជាដំណាងចៃច່າຍជំងឺកូវីដបាទប្រចាំខែតកៅនៅពេលថ្មីៗនេះដំណាងចៃច່າຍជំងឺកូវីដត្រូវបានទៅលើឈ្មោះកាកដាសុភ័ណ្ឌបន្តពីខ្លួនឯងបាទកំពុងតែធ្វើជាកាតាលីសាក់ទៅហើយបែជាប្រងប াম មិនខ្វល់អំពីការ ណ <mí> ែនាំរបស់ក្រសួងក៏ដូចជារដ្ឋថែបាលនៅឆ្លៀតទៅចូលរួមពិធីមង្គលការដ៏មានមនុស្សច្រើនទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូចណែបងប្អូនដែលនៅប៉ពាន់ជាមួយនឹងកាកាដាសុខភ័ណ្ឌទាំងអស់សូមមេត្តាធ្វើអាចកតាលីសាក៏ដូចជាយកសំណាក់មកពីនិតដើម្បីរោគជំងឺ Covid-19 ទាំងអស់គ្នាបាទដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe និង Like